ព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2019ក្រុមហ៊ុន Cambodia Power Grid របស់ចិនដែលមានទីតាំងស្ថិតនៅសង្កាត់រលៀបក្រុងពោធិ៍សាត់ជាក្រុមហ៊ុនផលិតថាមពលអគ្គិសនីចេញពីវារីអគ្គិសនីស្ទឹងអាត់តៃបានអនុញ្ញាតឲ្យសិស្សានុសិស្សចំនួន64នាក់មកពីវិទ្យាល័យហ៊ុនសែនក្នុងក្រវ៉ាញវិទ្យាល័យពោធិ៍សាត់និងសាលាបឋមសិក្សាលោកលោកសធ្វើទស្សនកិច្ចសិក្សាដើម្បីស្វែងយល់អំពីរោងចក្រផលិតអគ្គិសនីលោកចាន់ឈិនសានប្រធានផ្នែកសវត្ថិភាពនៃក្រុមហ៊ុន Cambodia Power Grid បានបង្ហាញខ្សែវីដេអូអំពីខ្សែបណ្ដាញមជ្ឈមណ្ឌលតង់ស្យុងខ្ពស់230គីឡូវ៉ល់ពីភាគខាងលិចនៃរាជធានីភ្នំពេញកាត់តាមខេត្តពោធិ៍សាត់ឆ្ពោះទៅខេត្តបាត់ដំបងនិងតភ្ជាប់រវាងរាជធានីភ្នំពេញមកខេត្តកំពង់ឆ្នាំងពោធិ៍សាត់និងតំបន់អភិវឌ្ឍសេដ្ឋកិច្ចខេត្តបាត់ដំបងព្រមទាំងមជ្ឈមណ្ឌលបន្ទុកសំខាន់ៗផងដែរមុននឹងចូលមើលក្នុងរោងចក្រអគ្គិសនីលោកបានណែនាំអំពីច្បាប់សវត្ថិភាពចំនួន11ចំណុចនិងឲ្យសិស្សានុសិស្សទាំងអស់ពាក់មួកសវត្ថិភាពគ្រប់គ្នាចូលក្នុងបន្ទប់ចែកចាយធម្មពលអគ្គិសនីនិងកន្លែងដែលមានចរន្តអគ្គិសនីត្រូវរក្សាចម្ងាយសវត្ថិភាពរបៀបមនុស្សនិងបរិក្ខារអគ្គិសនីហើយមិនត្រូវប៉ះពាល់បិទបើកកុងតាក់ឬគ្រឿងបរិក្ខារទាំងអស់នៅក្នុងរោងចក្រដោយគ្មានមន្ត្រីជំនាញប្រាប់នោះទេសិស្សានុសិស្សបានចូលស្វែងយល់ក្នុងបន្ទប់ត្រួតពិនិត្យចរន្តអគ្គិសនីមើលឧបករណ៍ខាងក្រៅដូចជាត្រង់ស្វូរបារតង់ស្យុងបណ្ដាញទទួលភ្លើងពីស្ថានីយ៍អូសោមនៃវារីអគ្គិសនីស្ទឹងអាត់តៃបញ្ជូនទៅអនុស្ថានីយ៍ខេត្តបាត់ដំបងភ្នំពេញនិងខេត្តកំពង់ឆ្នាំងដោយមានមន្ត្រីជំនាញពន្យល់ណែនាំយ៉ាងយកចិត្តទុកដាក់បន្ទាប់មកលោកច័ន្ទឈិនសាននិងសហការីបានបង្រៀនសិស្សអំពីវិធីសង្គ្រោះបន្ទាន់ពេលមានករណីឆក់ខ្សែភ្លើងលង់ទឹកឬសន្លប់ដោយគ្រោះថ្នាក់ផ្សេងផ្សេងដោយធ្វើការបញ្ចូលខ្យល់ក្នុងមាត់ធ្វើចលនាបេះដូងនិងបានបង្រៀនសិស្សានុសិស្សឲ្យចេះប្រើបំពង់ពន្លត់អគ្គិភ័យពេលមានករណីភ្លើងឆេះផ្ទះម្ដងម្ដងលោកមានប្រសាសន៍ថាសប្តាហ៍នេះវិស័យអគ្គិសនីមានការរីកចម្រើនតាំងពីក្រុងរហូតដល់ជនបទហើយតែងតែកើតមានគ្រោះអគ្គិភ័យខ្សែភ្លើងឆក់លង់ទឹកនិងគ្រោះថ្នាក់ផ្សេងៗជាញឹកញាប់ដូច្នេះយើងត្រូវយល់ដឹងអំពីការងារសង្គ្រោះបន្ទាន់នេះទាំងអស់គ្នាក្នុងឱកាសនោះក្រុមហ៊ុនអគ្គិសនីចិនក៏បានផ្តល់កាបូបស្ពាយសម្ភារៈសិក្សាដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូនិងសម្ភារៈកីឡាដល់សាលាទាំង3ផងដែរ